បាទសូមប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News Today បាទសំលេងនៅអត្ថបទដ៏ស្រង់បាទជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ដឹងការពិតហើយក្មេងស្រីអាយុទើបតែ15ឆ្នាំបានឡើងលើដំបូលផ្ទះចង់លោតសម្លាប់ខ្លួនសារតែឪពុកម្ដាយបង្ខំឲ្យយកប្ដីបាទប្រិយមិត្តបានដឹងហើយមានហេតុការភ្ញាក់ផ្អើលមួយដែលនារីវ័យក្មេងស្រស់ស្អាតម្នាក់អាយុទើបតែ15ឆ្នាំនោះទេបាទមានការខឹងបាទសម្បាខូចចិត្តយ៉ាងខ្លាំងដោយសារតែឪពុកម្ដាយបាទបង្ខំប្អូនស្រីរហូតដល់តល់ច្រកបាទរត់មុខឡើងលើផ្ទះគេបាទបំរុងបាទលោតសម្លាប់ខ្លួនប៉ុន្តែពេលនេះត្រូវបានប្រជាពលរដ្ឋបាទជួយបានហើយសារតែបង្ខំឲ្យយកប្ដីបាទហេតុអីបានជាសម័យនេះទៅហើយបាទនៅតែបង្ខំក្មេងទៅទៀតបន្តទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះកើតឡើងនៅណាអត្ថបទទី2ពួកគាត់ស្រឡាញ់គ្នាណាស់ចូលឆ្នាំចិនពូម៉ៅអត់បានទៅណាទេកំដរម្ដាយដេកពេកតែអត់ប្រាប់ថាឈឺអីដល់តាមដានទៅទើបដឹងថាបាទថាយ៉ាងណាទៅបាទប្រិញ្ញមិត្តបានស្គាល់ហើយអតីតស្វាមីទុកស្រីទៅណាដែលកន្លងមកបាទជីវិតធ្លាប់តែសប្បាយហឺហាបាទជិះឡានសត្វតែរយរយណាហើយក្រោយពីចែកផ្លូវជាមួយនឹងលោកស្រីទីដាណារួចមកឃើញថាបាទម្នាក់ៗរស់នៅជីវិតបាទសុខរៀងៗខ្លួនពូម៉ៅបានត្រឹមតែបង្ហោះរូបថតបាទនឹករលឹកដល់កូនហើយជាពិសេសនោះគឺបានបំរើបាទឪពុកម្ដាយដែលចាស់ចាស់ណាបាទឃើញថាលោកជាកូនកតញ្ញូបាទឆ្លាញ់ឪពុកម្ដាយមែនតើបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅទីបំផុតដឹងការប៉ັດហើយក្មេងស្រីម្នាក់អាយុ15ឆ្នាំបានឡើងលើដំបូលផ្ទះចង់លោតសម្លាប់ខ្លួនព្រោះតែឪពុកបង្ខំឲ្យយកប្ដីរេនីភំពេញក្មេងស្រីម្នាក់អាយុប្រហែល15ឆ្នាំបានឡើងលើដំបូលផ្ទះចង់លោតសម្លាប់ខ្លួនស្ថិតនៅផ្លូវលេខ9ក្នុងបរិយាភពថ្មីចំការដងខណ្ឌដងកោរេនីភំពេញនៅល្ងាចថ្ងៃទី22ខែមករាឆ្នាំ2023នេះបណ្ដាលឲ្យមានការភ្ញាក់ផ្អើលអ្នកភូមិជិតខាងរួមទាំងអ្នកធ្វើដំណើរឈរមើលយ៉ាងប្រព្រឹត្តលោករៈស្នេហ៍ឯកចំសិក្ខាអធិការនគរបាលខណ្ឌដង្កោបានថ្លែងប្រាប់អង្គភាពសារព័ត៌មានយើងខ្ញុំឲ្យដឹងថាក្មេងស្រីរូបនេះត្រូវបានកងកម្លាំងរបស់លោកជួយសង្គ្រោះបានហើយមិនបណ្ដាលឲ្យគ្រោះថ្នាក់អ្វីនោះទេបើតាមប្រភពពីខាងលើក្មេងស្រីដែលមានទីតាំងនៅស្រុកអង្គស្នួរខេត្តកណ្ដាលបានបញ្ជាក់ប្រាប់សមត្ថកិច្ចថាមូលហេតុដែលខ្លួនជាក្មេងស្រីចង់លោតសម្លាប់ខ្លួននោះគឺដោយសារតែឪពុកម្ដាយបង្ខំនាងឲ្យមានប្ដីតែខ្លួនមិនព្រមនោះទេបាទប្រិយមិត្តនេះគេតើតើនឹងជំវិញរឿងរ៉ាវដល់គូឲ្យភ្ញាក់ផ្អើលក្មេងស្រីដែលបំរុងនឹងលោតពីលើផ្ទះបាទកែឡើងមែនតើបានឡើងទៅដល់កំពូលឥឡូវបាទសង្ឃឹមថាបាទម្ដាយឪពុកបាទកុំបាទរុញគ្នាឲ្យតល់ច្រកបាទតាមបំជួលហ្នឹងបានលោតមែនតើណាបាទខ្ពស់ផងហើយសម័យនេះទៅហើយបាទនៅតែបខំគ្នាមិនកើតអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតពួកគាត់ស្រឡាញ់គ្នាណាស់ចូលឆ្នាំចិនពុកម៉ៅអត់បានទៅណាទេកំដរម្ដាយដេកពេកតែអត់ប្រាប់ថាឈឺអីដល់តាមដានទើបដឹងថាប្រិមិត្តមួយចំនួនបានជ្រាបហើយថាក្រោយពីលែងលះជាមួយនឹងអតីតភរិយាអ្នកស្រីទីដាណារួចមកពុកម៉ៅបានរស់នៅប្រើជីវិតយ៉ាងសាមញ្ញពុះពេញទៅដោយក្តីសោកដោយពេលខ្លះឃើញលោកជិះម៉ូតូដើរហើរធម្មតាទោះបីពេលបច្ចុប្បន្នលោកមិនមានឡានទំនើបជិះក៏ដោយចោះងាកមកមើលការហូបចុកវិញក៏សាមញ្ញដែរដោយធ្លាប់តែមានគេធ្វើម្ហូបឲ្យញ៉ាំស្រាប់ស្រាប់ហូបពេះពេញតោតែពេលរស់នៅក្នុងជីវិតជាពោះម៉ាយនោះវិញពេលខ្លះធ្វើម្ហូបខ្លួនឯងហើយពេលខ្លះក៏អ្នកម្ដាយជាទីស្រឡាញ់ធ្វើម្ហូបឲ្យកូនយ៉ាងឈ្ងុយឆ្ងាញ់និយាយដល់ម្ដាយវិញកន្លងមកបើទោះបីជាអតីតភរិយាយល់យ៉ាងណាក៏ដោយតែសម្រាប់ពូម៉ៅជាកូនប៉ັດជាមានក្តីស្រឡាញ់ចំពោះអ្នកមានគុណតាំងពីរូបនេះខ្លាំងណាស់ដោយតែងតែពោពាក្យថាសាមិនដាច់ពីមាត់ធ្វើឲ្យអ្នកគាំទ្រប៉ັດជាស្ងប់ស្ងែងចំពោះទឹកចិត្តនិងការដឹងគុណរបស់ពូម៉ៅខ្លាំងណាស់ដោយឡែកក្នុងឱកាសចូលឆ្នាំចិននេះគេគ្រប់គ្នាដើរលេងសប្បាយពូម៉ៅវិញបានត្រឹមតែបង្ហោះរូបថតជាច្រើនសន្លឹកនៅលើគណនី TikTok របស់ខ្លួនហើយពោពាក្យថាចូលឆ្នាំចិនកំដរម្ដាយនៅពេលតាមរយៈនេះដែរពូម៉ៅមិនបានបញ្ជាក់ថាម្ដាយរបស់ខ្លួនឈឺអ្វីនោះឡើយតែបើយោងតាមគណនី Facebook ឈ្មោះថាហេងវណ្ណៈត្រូវជាបងប្អូនពូម៉ៅបានបង្ហោះរូបថតអ្នកម្ដាយលើក្រៅពេកហើយពោលពាក្យថា7យប់8ថ្ងៃដើម្បីព្រះរស់នៅពេលនោះមានគេសួរថាអ៊ំកើតអីបងលោកបានបញ្ជាក់ថាគាត់ធ្លាយក្រពះឥឡូវត្រូវវះកាត់
bán thu bần tịch hơi. Trong mốc kê khơi kênh này Facebook chmu tha sổ thí bàn bằng hóa rụng thọt mà đài ở bộ khmích. Hai bộ biệt tha, tón nơi miền bếp ai thay tóm khní. Sở lãnh dô chật khní ở bàn tràn tràn. Tón miền áo cát, dương mà nẹ mơ mình khơi thằng ngày dài nụ tê. Công áo dài trao. Chúng bộ mạc khmích chạp chí trò lọp tự đeo vinh chạp chạp. Tạm dạ rụng thọt ní khơi thá, ở bộ rô bọc bù mơ. Bàn sở lãnh mơ thay mà đái ở bộ lúc bàn giang lõ. Đôi biệt cha lục bộ tha. ខ្មែងស្រឡាញ់គ្នាម្ដងដោយចាស់កោងខ្នងស្រឡាញ់គ្នាម្ដងទៀតបាទប្រិមិត្តនេះគឺតកតងថ្ងៃពុម៉ៅខឹងថាចូលបន្តិពេទ្យដោយសារតែជំងឺពោះវៀនហើយពុម៉ៅនោះគឺបានមើលថែទាំក្នុងឱកាសបុណ្យចូលឆ្នាំចិននេះអាចបានដើរទៅណានោះទេបាទដោយសារតែនៅមើលថែឪពុកម្ដាយបាទលោកបាទពិតជាកូនល្អមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះសួស្ដីប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ
ta bàn đàn sân cung và đó là bầy chmơ mơ rô. Và lần này khi anh ta ai chạy đâm kêu cảnh giả rất bàn bằng họ xa ở bình và ta bình chất bạc ná thì tiết dường mà tạm ta lùm ít bằng thám. À tụ bọt tì bí chơi mặt đài phong ở bộc phong khách khom bộ bia chùm nè cục ổ bà xa. To su chân châm mặt đài chạy chỗ riêng mà nè tiết nâng côn bảo mà nè đài bằng bằng rình sốt ra hốt từ tụ bá nì tế ê. Vào và bất chì cụ ở ngào cho xa mà tén nơi ông xây mà nè bà to su bộ bia chân châm mặt đài phong và lên nì côn bảo và riêng chọp nì tế ê và bất chì xa. Và chẳng phải bất dường mà tạm đà lùm ít nơi át tập bọt tăng bình nịch đời to tới. Rất mình trái cơ xuống bò đường bên bình chất đô cơ rồi khuyên lúc xa văn rực thí bằng hòa xa mùi nê. Lúc xa văn rực thí nè, nè cơ sạch mùi rú cầm bông tài mê bì chê bài dục hiếp bì xong nạ nè lên văn đài xung cúng. Cả bì bê thamay thamay nê có cầm bông tài tự tu bàn ca bình chất phong đá. Bì ai chạy đâm, rất mình trái cơ xuống bò đường bên, cơ rồi bì bàn bằng hòa xa mùi. Tại tôn nâng cà thơ bò đường bên ca bì giúp ngay tì bà mùi khai mạc rá cho nàm bì bón và phì bay. Tâm giác tâm phò Facebook lô xa văn rực thí bàn lực làng xa mùi thá. Nhóm bác cho này ra chỉ mùi khuôn anh rồi hỡi. Mình xa dễ rừng cổ xa rồi bỏ kế đại khát. Rút nhóm thọp cho lòng cắt chỉ vật rừng cổ xa mùi nế rồi hỡi. Về khắc cổ xa kê cho lô khăn nè. Ngày mốc ạch đỏ xa rái tờ khăn nế vinh bán. Tại đôi xa tay ca chọn chân này chanh mùi bêl. Hơi nạ ca xét ao chùi xa mùi bêl. Tức bạch khăn nế mùi chỉ vật lúc bàn ạch đang bình thaym tiệt tha. Nẹ chân nè chìa bà đây, nẹ chân nè chìa bà bún. Tại nẹ chánh cư côn côn trời chăm. Công dục ở rộng chọn chân nè chánh bùi bế. Đàm bấy ở côn mờ khớn bì rương khlọc xá tàng ni. Các bì bàn bằng học xa bạp ní bàn bàn bà mạng nè tì phong xa rạp tài ạch đám khiêu cà nhà rách. Rất mình trích cư xuông bò rộng viên bàn lực làng tha. Sự văn địch thí. Chấp dô càng nghe cho lòng bọt bì sao bà tòa khuôn. Bởi khlát tòa tài thả lạc nông tắc bàn chạy hai. Sông xa cúng khăn ông group cổ xa bò rộng miên. Chứ mùi khăn nền ụ đá, miên nạ bình chanh mật tệ chế tràn. Đòi nạ khá bàn lực làng thá. Tị bầm phót ca nghĩa nâng bọt bị sáo tràn chân nam hỏi khmui. Khmui chọn đạt tướng sở tệ group khăn nề. Chứ ở bọc mặt đài lời lô cú, ta thuê ca phát đạch trong lòng xa nai đòi xoắn tệ mùi thế. Dê khăn nề đọt xa rai lành là khăn nề đạch ả lăng cá. Ta rùm khăn nề mần ảy phá phó ở rộm côn. Cũng ở bọc mặt đài group group sở lánh mơ thái tật chật côn ở bàn tràn. Chân trong nai lối từ lời côn côn. Mấy chọn bàn bè vừa liếc đó là ổ chứ mùi nâng ở bụng mặt đáy, dàng hậu ná mùi ạch. Bà đón bè cực rõn ở khu nghiệp hôn. Bà, bình bật này kì, tệ tờ nâng ca chạp rõm. Ai dạ đón khiêu ca nhờ rách ở rõt mân trầy cử xuống bò rõm biên. Biên ca ở bình chất tầng nâng xâm nê lục xa văn rực thí. Thả lục mân ập sai rương cử xa kê cho đạch hạt. Bà vậy đà lục nạch nốt cư côn côn. Bà chẳng hơi rương ráo có lục thlọp cho lòng cặp rương cổ xa đã thuê ở lục bà dùl bì rương ráo mùi nì. À con bài mật xôn mà chọp nơi ạc tập bọt khai ní hay dường mà tạm đà nơi ạc tập bọt mùi tiết. Chỉ mà đài phóng chỉ ở bộc phong khách khom bộc bia chùm nè cực bộc xa. To xú chân châm mà đài chạc cho riêng mà nè tiết. Nâng con bà mà nè đài bằng bằng dân sốt ra hô tự tủ bán đi tế ê. Bất chí cú ai thằng ngào cho xa giật tay mềm mai mà nè. Đã tu chi ở bục phong mà đại phong, khách khóm bục bia trong nạc cổ bạc sát.
តស៊ូចិញ្ចឹមម្ដាយចាស់ជរាម្នាក់រួមទាំងកូនប្រុសម្នាក់ដែលជាកូនកតញ្ញូទៀតនោះបានប្រឹងប្រែងរៀនសូត្ររហូតទទួលបាននិទ្ទេស A លើកមុខលើកមាត់ម្ដាយជាខ្លាំងបើយោងតាមការបញ្ជាក់ពីប្រជាពលរដ្ឋក្បែរខាងបានឲ្យដឹងថាដោយមើលឃើញការលំបាកនិងមានក្តីអាណិតអាសូរជាពន់ពេកព្រមទាំងការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ស្ត្រីមួយម៉ាយហ៊ុននេះសម្ដីរបស់បងប្អូនស្នាក់នៅបណ្ដោះអាសន្នរស់នៅភូមិចុងថ្នល់សង្កាត់បារាយក្រុងដូនកែវខេត្តតាកែវដែលមានជីវភាពខ្វះខាតខ្លាំងប្រកបរបរដើររកស៊ីឈ្នួលលាងចានបោកខោអាវនិងធ្វើនេះធ្វើនោះផ្សេងៗឲ្យគេដើម្បីបានលុយយកមកកត់ផ្គងក្នុងគ្រួសារចិញ្ចឹមបីបាច់ថែរក្សាម្ដាយចាស់ជរាម្នាក់និងមានកូនឈ្មោះថាហូប៊ុនលេងប្រឹងប្រែងរៀនសូត្ររហូតទទួលបាននិទ្ទេស A ក្នុងចំណោមសិស្សនិទ្ទេស A 69នាក់នៅទូទាំងខេត្តតាកែវសម័យប្រឡងថ្ងៃទី 5-6 ខែធ្នូឆ្នាំ2022កន្លងទៅដោយឡែកតាមការបញ្ជាក់ពីលោកស្រីហូនីជាស្ត្រីមេម៉ាយបានបញ្ជាក់ដឹងថាគាត់មានភាពសប្បាយរីករាយខ្លាំងដែលខ្លួនមានជីវភាពក្រីក្រក៏ពិតមែនបានខិតខំចិញ្ចឹមកូនប្រកបដោយកម្លាំងធរជាពិសេសបានប្រឡងជាប់លទ្ធផលល្អប្រសើរគឺនិទ្ទេស A ជួយលើកកិត្តិយសគ្រួសារផងដែរលោកស្រីហ៊ុននេះបានបង្ហើបឲ្យដឹងថាអ្វីដែលគួរឲ្យសោកស្ដាយនោះគឺពេលកូនប្រឡងបានជាប់និទ្ទេស A ក៏ពិតមែនប៉ុន្តែគាត់គ្មានលទ្ធភាពគ្រប់គ្រាន់សម្រាប់ឲ្យកូនបន្តការសិក្សាទៀតនោះទេព្រោះរៀននៅសាកលវិទ្យាល័យត្រូវចំណាយច្រើនណាស់ណាមួយខ្លួនគាត់ផ្ទាល់គ្មានមុខរបរអ្វីច្បាស់លាស់ទេរោគប្រាក់ខ្វះល្ងាចរោគល្ងាចខ្វះប្រាក់ត្រូវមើលថែម្ដាយចាស់ជរាម្នាក់ផងដូច្នេះប៉ັດជាមានការលំបាកខ្លាំងណាស់បន្ថែមពីនេះលោកស្រីហ៊ុននីក៏បានលើកម្រាមដៃដល់សន្តោសប្រណីសូមជួយដល់រូបគាត់និងកូនរបស់គាត់តាមលទ្ធភាពជាក់ស្ដែងដើម្បីឲ្យកូនបានបន្តការសិក្សានៅថ្នាក់សាកលវិទ្យាល័យបាទប្រិមិត្តនេះគឺតកតឹងនឹងករណីស្ត្រីម្នាក់ត្រៃមេម៉ាយណាបាទដើរលៀងចានស៊ីឈ្នួលឲ្យគេផងចិញ្ចឹមបាត់ដាយចាស់ជរាផងបាទរហូតដល់ទទួលបានកូនប្រុសម្នាក់បាទប្រកបដោយកន្លងធរបាទប្រឹងរៀនទទួលបាននិទ្ទេស A បាទគួរឲ្យស្ងប់ចិត្តសើសង្ឃឹមថានឹងមានបងប្អូនសប្បុរសជនក៏ដូចជាបណ្ដាមហាជនជាច្រើនបាទជួយគ្នាឲ្យបានសិក្សានៅសាកលវិទ្យាល័យអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះអញ្ញាតគបិទទូប្រិបិនអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official នៅថ្ងៃបាទសំឡេងនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបិនអ្នកស្ដាប់ដែលអត្ថបទទី1យុវតីទំពាំងស្នងឫស្សីវ័យ17ឆ្នាំម្នាក់បានជួបគ្រូអកុសលស្លាប់ទាំងវ័យក្មេងបែបនេះបែបប្រិមិត្តបានទស្សនាក្នុងរូបថតថៃឃើញថាប្អូនស្រីដ៏ស្រស់ស្អាតម្នាក់នៅក្មេងមែនទែនមិនគួរណាប្អូនស្រីលាចាកលោកដែលធ្វើឲ្យម្ដាយមានការសោកស្ដាយស្រណោះមែនទែនបាទទីទៀតយើងមកតាមដានមើលថាតើមូលហេតុអីទៅអត្ថបទទី2ទីបំផុតកញ្ញាអានារោហ៊ានចេញមកនិយាយចំចោះបែបនេះក្រោយមេតុងទីនអនឡាញអឿនមូលីកាត្រូវបានបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារប្រៃសណបាទប្រិមិត្តបានដឹងហើយអ្នកនាងអឿនមូលីកាដែលល្បីល្បាញរឿងតុងទីនកន្លងមកត្រូវបានសមត្ថកិច្ចបាទចាប់ហើយក្រោយពីមានម្ចាស់បណ្ដឹងដឹងចេញសាយស្អុយនោះឥឡូវនេះមូលីកាត្រូវបានបញ្ជូនទៅឃុំជាបណ្ដោះអាសន្ននៅប្រិសរស្រាប់តែអនរោះបានលើកឡើងបែបនេះបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅយុវតីជាទំពាំងស្នងឫស្សីវ័យ17ឆ្នាំម្នាក់បានជាជួបរឿងអកុសលស្លាប់ទាំងវ័យក្មេងបែបនេះគួរឲ្យដឹងផងដែរថាយុវតីម្នាក់មានវ័យ17ឆ្នាំបានជួបគ្រោះអកុសលបាត់បង់ជីវិតទាំងវ័យក្មេងតែធ្វើឲ្យក្រុមគ្រួសារបងប្អូនសាច់ញាតិក្រុមគ្រួសារព្រមទាំងអ្នកគ្រូលោកគ្រូនៅសាលាមិត្តភ័ក្តិទាំងអស់ស្ទើរតែមិនអាចទទួលយកបាននោះទេក្រោយប្អូនស្រីជួបនៅគ្រោះថ្នាក់ចរាចរណ៍មួយនេះការបាត់បង់យុវតីដែលជាទំពាំងស្នងឫស្សីវ័យ17ឆ្នាំរស់នៅក្នុងស្រុកស្វាយទាបខេត្តស្វាយរៀងរូបនេះបានធ្វើឲ្យអ្នកស្គាល់គ្នាជាច្រើនបានបង្ហោះសាររៀបរាប់ទាំងក្តីអាល័យទៅលើគណនី Facebook រៀងៗខ្លួនថាសូមឲ្យវិញ្ញាណក្ខន្ធឯងទៅកាន់សុគតិភពចុះណាបើមានចិត្តក្រោយសូមឲ្យជួបឯងម្ដងទៀតណាសំឡាញ់វាដូចជាលឿនពេកហើយគ្នាទទួលយកមិនបានទេគណនី Facebook ឈ្មោះថាយើងសីហាក៏បានសរសេររៀបរាប់ថាអាត្មាភាពសូមចូលរួមរំលែកទុក្ខដល់គ្រួសារសពអូនស្រីសុជាដែលត្រូវជាចៅញោមឥន្ទ្រី
ដែលបានទទួលមរណភាពក្នុងជនមេយុ17ឆ្នាំដោយសារតែគ្រោះថ្នាក់ចរាចរណ៍សូមឲ្យយានដ្ឋានប្អូនស្រីទៅកាន់សុគតិភពកុំបីគ្នាគ្នាឡើយបាទប្រិមិត្តនេះគឺតាក់ទងនឹងប្អូនស្រីសុកជា